បានបើកហើយឬរកអស់ហើយបាទគឺយើងបានបើកហើយអញ្ចឹងយើងបាទយើងចូលទៅមើលទាំងអស់គ្នាបាទសួស្តីបងប្អូនអរគ្នានៅក្នុងបណ្ដាញសង្គមបាទនឹងគឺជាវីដេអូរបស់ខ្ញុំមួយទៀតទាក់ទងទៅនឹងការបង្ហាញការបើក professional mode ផងដែរឬក៏បើក mode អាជីពទាក់ទងទៅនឹង Facebook ផងដែរបាទឬក៏យើងបើកដើម្បីឲ្យងាយស្រួលក្នុងការឃើញ friend នៅក្នុង Facebook ផងដែរបាទតាក់ទងទៅនឹងការបើកprofessional mode ហ្នឹងតាក់ទងទៅនឹងការបើក mode អាជីពហ្នឹងគឺបងប្អូនសួរខ្ញុំច្រើនតាក់ទងទៅនឹងការបើកហ្នឹងនៅក្នុង YouTube របស់ខ្ញុំបាទនៅក្នុង YouTube របស់ខ្ញុំគឺគាត់សួរខ្ញុំច្រើនមែនតើបាទហើយសួរហ្នឹងក៏សួរយូរហើយបងប្អូនខ្លះគាត់ថាគាត់អត់មានកន្លែងបើកកន្លែងខ្លះគាត់ថាមានកន្លែងខ្លះគាត់ថាបើកហើយប៉ុន្តែគាត់ចង់បិទវិញបាទអញ្ចឹងយើងចូលទៅទាំងអស់គ្នាបាទអញ្ចឹងខ្ញុំមកបង្ហាញបងប្អូនទាំងអស់គ្នានៅក្នុង Facebook របស់ខ្ញុំមួយនេះបាទ Facebook របស់ខ្ញុំមួយនេះគឺយើងមកមើលទាំងអស់គ្នាថាខ្ញុំបើកហើយនៅបាទនេះគឺ Facebook របស់ខ្ញុំមួយនេះគឺខ្ញុំបានបើកហើយឬរាល់ហើយបាទដែលមានចំនួន friend ហ្នឹងបាទគឺមាន 1.7 ហើយនឹងអ្នកអាហ្នឹងគឺអ្នកតាមដានបាទឯ friend មួយទៀតហ្នឹងគឺ740នាក់បាទនឹងគឺ Facebook មួយនេះគឺខ្ញុំបានធ្វើការបើកហើយបាទកន្លែងនេះបាទបងប្អូនមើលកន្លែង friend ទៅហើយណាមួយទៀតតកតងទៅនឹង Facebook មួយរយៈចុងក្រោយហ្នឹងគឺមានការអាប់ដេតថ្មីបាទគឺតម្រងហ្នឹងគឺតម្រងថ្មីការអាប់ដេតហ្នឹងគឺប្លែកបងប្អូនចុចកន្លែង tray 3ខាងលើហ្នឹងបាទចុចកន្លែង tray 3តាមខ្ញុំហ្នឹងបាទហ្នឹងគឺកន្លែងបិទមុខងារអាជីពបាទអញ្ចឹងបងប្អូនចុចតាមខ្ញុំកន្លែងនេះបាទកន្លែងនេះគឺខ្ញុំគ្រាន់តែបង្ហាញប៉ុណ្ណឹងទេបាទអាហ្នឹងគឺ Facebook របស់ខ្ញុំមួយនេះគឺខ្ញុំបានបើកហើយបាទអញ្ចឹងគឺខ្ញុំអត់បានចុចទេក៏ប៉ុន្តែគ្រាន់តែកន្លែងនេះគឺខ្ញុំបង្ហាញបាទអញ្ចឹងយើងថយទៅវិញទាំងអស់គ្នាបាទយើងថយហើយបន្តមកទៀតគឺយើងចូលទៅក្នុង Facebook របស់ខ្ញុំមួយទៀតបាទអញ្ចឹងបងប្អូនចង់ដឹងថា Facebook របស់ខ្ញុំនឹងបើកហើយនៅបាទអញ្ចឹងយើងវាយឈ្មោះមកបាទសតស័យមកបាទនេះបាទ Facebook របស់ខ្ញុំហ្នឹងគឺឃើញតម្រងបែបនេះបាទអញ្ចឹង Facebook របស់ខ្ញុំមួយនេះគឺខ្ញុំអត់ទាន់បានបើកនៅទេបាទអញ្ចឹងគឺយើងចូលទៅបើកទាំងអស់គ្នាបាទអញ្ចឹងយើងថយមកក្រោយមកបាទអញ្ចឹងយើងចូលទៅបាទហ្នឹងគឺ Facebook របស់ខ្ញុំមួយទៀតដែលខ្ញុំបង្ហាញមុនមិញបាទអញ្ចឹងយើងចូលមក tray 3ទាំងអស់គ្នាបាទចូលមក tray 3មកហើយបន្តមកទៀតគឺយើងមកមើលទាំងអស់គ្នាបាទហ្នឹងគឺចេញតម្រងបែបនេះបាទគឺចេញតម្រងបែបនេះគឺអត់ដូចFacebook របស់ខ្ញុំមុនមិញនោះទេបាទគឺដោយសារតែ Facebook របស់ខ្ញុំមួយនេះគឺខ្ញុំអត់បានបើកprofessional mode ឬក៏ mode អាជីពនោះទេបាទអញ្ចឹងយើងចូលទៅបើកទាំងអស់គ្នាបាទបន្តមកទៀតគឺបងប្អូនចុច tray 3នៅខាងលើមកបាទចុច tray 3តាមខ្ញុំនៅមកបាទបន្តមកទៀតនេះកន្លែងបើក mode អាជីពបាទកន្លែងនេះគឺមុនមិញគឺ Facebook របស់ខ្ញុំហ្នឹងគឺបានបើកហើយបាទអញ្ចឹង Facebook មួយនេះគឺយើងអត់ទាន់បើកអញ្ចឹងយើងធ្វើការបើកទាំងអស់គ្នាបាទអញ្ចឹងបងប្អូនចុចមកបាទចុចអញ្ចឹងមួយមកបាទបន្តមកទៀតបងប្អូនចុចពាក្យបើកមកកន្លែងខៀវហ្នឹងកន្លែងពណ៌ខៀវបាទចុចបើកអញ្ចឹងមកបាទអញ្ចឹងយើងរងចាំវាមកបន្តទៀតគឺបងប្អូនចុចពាក្យបន្ទាប់មកខាងក្រោមបាទហើយតកតងទៅនឹងអក្សរផ្សេងៗគឺបងប្អូនអាចអានត្រួសទៅឬក៏មិនចាំបាច់អានក៏បានដែរគឺបងប្អូនចុចពាក្យបន្ទាប់ទៅបាទហើយយើងចុចពាក្យបន្ទាប់ទៀតបាទហើយបន្តមកទៀតគឺកន្លែងនេះគឺបងប្អូនយកពាក្យសាធារណៈខាងលើមកបាទបន្តមកទៀតគឺចុចពាក្យបន្ទាប់មកបាទហើយចុចពាក្យបន្ទាប់ទៀតបាទ
បាទយើងចុចពាក្យបន្ទាប់ទៀតបាទត្រង់កន្លែងនេះគឺខ្ញុំយើងចុចពាក្យបន្ទាប់ទៀតប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនមើលកន្លែងទាំងអស់គ្នាបាទអញ្ចឹងFacebook របស់យើងនឹងគឺមិនទាន់បានមានសិទ្ធិរកប្រាក់ចំណូលនោះទេបាទគឺ Facebook ហ្នឹងគឺមិនទាន់មានសិទ្ធិទេគេដាក់ខាងលើហ្នឹងបាទគឺមិនទាន់មានសិទ្ធិនោះទេបាទកន្លែងផ្កាយហ្នឹងគឺ star បាទកន្លែងការជាហ្នឹងគឺ subscribe អញ្ចឹងតកតងទៅនឹងកន្លែងនេះគឺគេចង់ឲ្យយើងផ្ញើជាលក្ខណៈថាលុយឬក៏ផ្ញើកាក់អញ្ចឹងណាបាទគឺយើងដូចកាក់នៅខាងលើដែលគេបង្ហាញហ្នឹងបាទក៏ប៉ុន្តែ Facebook ហ្នឹងគឺវាអត់ទាន់អនុញ្ញាតទេអញ្ចឹងយើងចុចពាក្យបន្ទាប់ទាំងអស់គ្នាទៅបាទបន្តមកទៀតគឺយើងចុចពាក្យបន្ទាប់ទៅបាទកន្លែងហ្នឹងគឺបងប្អូនចុចពាក្យបន្ទាប់ក៏បានពាក្យរំលងក៏បានដែរបាទអញ្ចឹងយើងចុចទៅបាទហើយបងប្អូនចុចចូលទៅផ្ទាំងគ្រប់គ្រងអាជីពបាទអញ្ចឹងចុចទៅទៀតទៅបាទឥឡូវគឺយើងបានបើកហើយឬរកអស់ហើយបាទគឺយើងបានបើកហើយអញ្ចឹងយើងចូលទៅមើលទាំងអស់គ្នាបាទឥឡូវគឺវាចេញតម្រង់បែបនេះយើង refresh វាមួយមកបាទហ្នឹងគឺយើងបន្ទាប់ពីយើងបើកហើយបាទយើងបើកបានជោគជ័យហើយបាទយើងបើកបានជោគជ័យហើយគឺវាចេញតម្រង់បែបនេះគឺចេញតម្រង់បែបនេះហើយបាទហើយបើសិនជាបងប្អូនចង់បិទវិញក៏បងប្អូនធ្វើរបៀបបើកនឹងដូចគ្នាបាទគឺបងប្អូនធ្វើដែលយើងបើកនឹងទៅបាទចុចដោយដែលយើងបើកចឹងគឺយើងធ្វើការបិទទៅវិញបើសិនជាថាបងប្អូនមិនចង់បើកបែបនេះបាទអញ្ចឹងនេះគឺជាការបង្ហាញរបស់ខ្ញុំតាក់ទងទៅនឹងការបើក mode អាជីពសម្រាប់ Facebook ផងដែរបាទដើម្បីឲ្យចេញfriend ទាំងអស់បែបនេះផងដែរបាទហើយក៏ជាការចង់ដឹងរបស់ពុកម៉ែបងប្អូនដែលគាត់សួរច្រើននៅក្នុង YouTube របស់ខ្ញុំបាទវីដេអូហ្នឹងគឺខ្ញុំបង្ហាញតែប៉ុណ្្នឹងនោះទេតាក់ទងទៅនឹងការបើក mode អាជីពហ្នឹងបាទដើម្បីឲ្យពុកម៉ែបងប្អូនគាត់បានដឹងផងដែរបាទគឺគាត់សួរយូរហើយប៉ុន្តែគាត់ថាខ្ញុំអត់ដែលបានឆ្លើយតបទៅពួកគាត់វិញបាទបើក professional mode ឬក៏ mode អាជីពសម្រាប់ Facebook ហ្នឹងគឺមានតែប៉ុណ្្នឹងនោះទេបាទបើសិនថាបងប្អូនគិតថាវីដេអូមួយនេះមានប្រយោជន៍សម្រាប់បងប្អូនអាចធ្វើការចុច subscribe និងសញ្ញារូបកណ្ដឹងម្នាក់មួយទៅសម្រាប់ channel YouTube របស់ខ្ញុំបាទឬក៏សម្រាប់ page របស់ខ្ញុំគឺបងប្អូនអាចចុច follow ទៅបាទនឹងគឺ page របស់ខ្ញុំហើយបាទអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេបាទអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតផងដែរបាទហើយបើសិនបងប្អូនគិតថាមានប្រយោជន៍គឺបងប្អូនអាចធ្វើការshareចែករំលែកក៏បានដែរផងដែរបាទយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណបាទ